អ្នកខ្ញុំគណិតភាពនឹងលើកនៅជាដមួយឈ្មោះថាជរុតបាណេជាដនៅខាងដើមគឺកាលព្រះសមាសំពុតបរមគ្រូព្រះអង្គទ្រង់គុកនៅក្នុងវត្តចេតបុណ្យចារាមរបស់អណាតបនិកសទ្ធីនៅក្នុងកាណនោះឯងគឺ ពពុនាយឈ្មោះរទេសនេះឈ្មោះរទេសជាអ្នកជួញដោលោករបស់របតហ្នឹងក្នុងសម័យពុទ្ធកាលហ្នឹងគឺដឹកទៅតាមប្រទេសទៅតាមអីដូចនៅទីក្រុងសាបអធ័យនៃរាជាក្រឹសហ្នឹងមានស្នាមកងរទេសដ ᱟ សាប់ថ្ងៃពពុឈ្មោះជឿនច្រើនអ្នកហ្នឹងនាំគ្នាដឹកនៅទំនិញ យគ្ត័យជួញដូរយតិលូកទៅតាមស្រុកតាមនិគមផ្សេងផ្សេងចឹងទៅឈ្មួញនៅទីក្រុងសាវថៃនិងមុននឹងចេញទៅបានថ្លៃទានមានព្រះសមាសាមពុទ្ធបរមគ្រូជាប្រធានអាមុនចេញទៅធ្វើការរកចំណូលជួញដូរអាជីវកម្មដើម្បីចិញ្ចឹមជីវិតហ្នឹងណា ថ្វាយមហាទៀនទៅចំពោះព្រះសមា asamb ុទ្ធហើយក៏ចេញធ្វើដំណើរទៅរកសីលុដោចិនទៅនៅពេលដែលព្រះពុឈ្មោះនោះបានថ្វាយទៀនរักษាសាលហើយក៏នាំគ្នាធ្វើដំណើរទៅលូដោនៅទំនេងផ្សេងផ្សេងដែលប្តុកពេញដោយរទេសផ្សេងផ្សេងរៀងរៀងខ្លួននឹង ធ no ្វើដំណើរទៅតាមផ្លូវដែលគាត់ធ្វើដំណើរទៅហ្នឹងទៅឆ្លងកាត់ផ្លូវកន្តារៈផ្លូវកន្តារៈហ្នឹងជាផ្លូវដែលมันសម្បូរอาหารมันមានពពួកមនុស្សអីនោះនៅទឹកអីក៏អត់សោះសម្បូរដែរដល់ពេលអញ្ចឹងទៅគាត់ណាគាត់ធ្វើដំណើរទៅកាត់ផ្លូវហ្នឹងក៏ស្រែកទឹក តែក៏ស្រេកទឹកទៅក៏ស្វែងរកឥន្ទងទឹកទៅមានឥន្ទងចាស់ពីដើមដែលគេធ្លាប់ប្រើប្រាស់ប៉ុន្តែគេຕົកចោលយូរទៅវាអត់មានមនុស្សមានអីឆ្លងកាត់ធ្វើដំណើរទៅឃើញឥន្ទងហ្នឹងគាត់ស្តាជីកថែមដើម្បីបានទឹកអីប្រើប្រាស់ប្រុសវិរីងវាអីខ្លះចឹងតែ នៅពេលជីកដោកនឹងចន្តទៅដោកនឹងជីកទៅបាននៅរតនវត្ថុណាមានដែកមានកៅពីទូកៅមុខដាអីផ្សេងផ្សេងទៀតទៅស្ដាប់តែជីវត្ថុមានតម្លាយរបស់របរអាចយកទៅលក់ទៅអីបានតម្លាយច្រើនពួកនាយពាណិជ្ជទាំងឡាយច្រើនអ្នកហ្នឹងក៏ បានឃើញវត្ថុមានទម្លាយហ្នឹងយកយកហ្នឹងយកមិនច្រើនទេយកដាក់តែមួយប្រទេសអីចឹងទៅដឹកមកត្រឡប់មកកាន់ទីក្រុងសាបាថៃវិញឲ្យបានទៅក្រាបបង្គំទូព្រះសមាធិពុទ្ធថ្វាយទៀនថ្វាយអីចឹងហ្នឹងហើយណាបានរៀបរាប់រឿងរ៉ាវដែលខ្លួនធ្វើដំណើរទៅនឹងទៅ កាត់ផ្លូវកន្តារៈនឹងបានជីកឥន្ទងបានរតនវត្ថុផ្សេងផ្សេងហ្នឹងឯងហើយធ្លាប់មកវិញបានព្រះសមាសំពុតបរមគ្រូព្រះអង្គសម្ដែងថានេះដោយសារសេចក្តីដែលអ្នកដឹងប្រមាណមិនជាអ្នកលោកលុនមិនជាអ្នកប្រាថ្នាច្រើនបានជាអ្នក បាននៅរតនវត្ថុនោះហើយត្រឡប់មកវិញអ្នកបានសេចក្តីសុខសេចក្តីចម្រើនអត់មានត្រូវគ្រោះភ័យអីបៀតเบียนក្របសង្កត់អីទេប៉ុន្តែពពុខឈ្មោះប្រទេសក្នុងការមុនព្រោះដល់នៅសេចក្តីលោកលຸນទៅដល់នៅសេចក្តីវិនិច្ឆ័យបានភិក្ខុទាំងឡាយឬពុទ្ធិកាព្រះសម្មាសម្ពុទ្ធពពុខឈ្មោះទាំងឡាយឬ ពុតឯកការប្រាសសមា3ពុតអញ្ចឹងទៅកោរតនីណែរតនីឲ្យព្រះអង្គនឹងត្រាស់សម្ដែងអំពីរឿងរ៉ាវរបស់ពួកឈ្មួញរាទេសទាំងអស់ហ្នឹងណែថាព្រះអង្គលើកឡើងសុំព្រះអង្គរតនីសម្ដែងជាប់តាកតើងចំពោះពួកឈ្មួញរាទេសហ្នឹងតាមានហេតុការឯកឡើងនៅក្នុងកាលនោះ ព្រ <saidly> <said> ះសមសម្ពុទ្ធបរមគ្រូព្រះអង្គបានលើកឡើងសម្ដែងក្នុងអតីតកាលប្របាទព្រមតតក្រងរៀបសម្បត្តិនៅនៅកោពៀរិយនេសីព្រះក្នុងអតីតកាលគឺប្របាទព្រមតតក្រងរៀបសម្បត្តិនៅក្នុងក្រុងពៀរិយនេសីនៅក្នុងកាលនោះព្រះបរមបុរិស័ទ បាទអង្គកើតជាកម្ដែតនាយឈ្មោះរទេសដែរព្រោះតែជាប្រធានបាននាំពួកឈ្មោះរទេសហ្នឹងទៅជួញដូរលក់នៅតំណែងសក់គ្រប់បែបយ៉ាងនៅកលែងនគរផ្សេងចឹងទៅចេញពីនគរពិរិយន័យណាបើពួកឈ្មោះរទេសហ្នឹងបានធ្វើដំណើរទៅ ជាមួយនឹងព្រះបរមពុតិសាទដែលជាប្រធានទៅជួផ្លូវកន្តារៈយ៉ាងដូចគ្នាទៅធ្វើដំណើរទៅទៅដល់ផ្លូវកន្តារៈនោះវាស្រိတ်ទឹកហើយត្រូវការទឹកត្រូវការអីចឹងទៅតែពេលអញ្ចឹងប្រពួកឈ្មួញរដ្ឋទាំងនោះនាយពាណិជ្ជទាំងនោះក៏បានស្វែងរកម្ដងទឹកតែពេលស្វែងរកម្ដងទឹកចឹងតែគូ ឃើញដងបុរាណពីដើមដងចាស់ពីដើមដែលគេទុកចោលគេអត់ប្រើប្រាស់ហ្នឹងណានំគ្នាយករបស់របរជីកដងស្ដានដងទៅដើម្បីបានទឹកបានអីប្រើប្រាស់នៅក្នុងកាលនោះពពុះនាយពីនិចទាំងឡាយហ្នឹងនំគ្នាជីកដងហ្នឹងទៅជីកទៅវាបានរតនវត្ថុណ៎បានរតនវត្ថុមានដែកមាន កើុយពីទូកើុយមុខក្តាអីចឹងទៅផ្សេងៗ subset តែរបស់ដែលមានដំណ័យអាចប្រះប្រះបានចឹងទៅដល់ពេលអ៊ីចឹងទៅគោពពុះនាយពាណិជ្ជទាំងដឹងគីអ្នកដែលមានសេចក្តីប្រាថ្នាច្រើនណាលោកលុនជីកបានច្រើនអ៊ីចឹងទៅអ្នកទៅជីកទៀតដាក់បន្ទប់ពេញរដ្ឋេសរដ្ឋេស រាប់រយរាជទេសនឹងគតុបតណ្ណពេញរាជទេសទាំងអស់នៅជាជីចង់បានទៀតព្រោះហេតុអីព្រោះសក្តិលោកលុនក្របសង្កត់កាយចង់ផានច្រើលអញ្ចឹងទៅណាអត់ព្រមល្មមព្រះបរមពុទ្ធស័តហាមឃាត់ដែរថាអ្នកទាំងឡាយកុំជីទៀតអីយកតែបណ្ដឹងទៅល្មមប្រើប្រាស់បានប៉ុន្តែបើពួកនាយពាណិជ្ជទាំងនឹងអត់ព្រមទេណាអត់ព្រមការលោកលុនចង់បាននឹងចេះតែប្រឹងជីជីជីតទៅទៀតចឹងទៅ តែដាច់ជីកទៅជ្រើទៅកន្លែងខាងក្រោមហ្នឹងគឺមាននៀកជាកន្លែងពិភពរបស់នៀកក្រីចដែរនៅក្នុងទីនោះជីកទៅជ្រើទៅគឺដល់វិមានរបស់នៀកហ្នឹងគឺត្រូវដុំថ្មធ្លាក់ទៅត្រូវនៀកផងត្រូវកតិចថ្មច្រើនហ្នឹងវារួយរាយលើនៀកហ្នឹងនៀកហ្នឹងកដៅកាហាយខੰងក្រោតខੰងក្រោតអ៊ីចឹងទៅក៏បញ្ចេញនៅផ្សែងធម្មតាបពុនៀក ជាសັດដែលមានរិទ្ធមានអានុភាពច្រើនមានពឹសច្រើនបើសិនជាការខឹងក្រោធហើយសំបីបញ្ចេញតែផ្សែងទៅគោអ្នកដតៃដែលនៅជំនវិញនៅចិត្តនឹងត្រូវស្លាប់ដោយសារផ្សែងពឹសរបស់នាក្រាចទាំងឯងនៅក្នុងកាលនោះនៅពេលដែរបពុនីយពីនិចនឹងត្រូវនាក្រាចនឹងខឹងនឹង លំផ្សែងនឹងដាក់ទៅស្លាប់អស់ទៅស្លាប់អស់ទៅនៅសាលតែព្រះបរមពុរិស័តមួយទេនៅឆ្ងាយជាងគេអត់ចង់បានអត់លោកលុនអីចឹងទៅនិករាកនឹងផោះចេញមកខាងក្រៅចឹងទៅឃើញនៅសាលតែព្រះបរមពុរិស័តជានិកអត់លោកលុនអត់ប្រាថ្នាអត់ចូលរួមដើម្បីបៀតបៀនដើម្បីបទូស្រាយខ្លួនចឹងទៅប្រមោទ្របសម្បត្តិរតនៈ7ប្រការណា មានដែកមានកៅពីទូកៅមុខកដាក់ឯផ្សេងផ្សេងអីទៅដាក់ຕົបពេញរាជទាំងអស់ឲ្យពពុនៀកនឹងប្រែកលាជាមនុស្សបដឹកដឹករតនវត្ថុទាំងអស់ហ្នឹងទៅឲ្យព្រះបរមពុតិស័តកណ្ណកោវិញណាកណ្ណកោពេរីនិស័យវិញអ៊ីចឹងទៅនៅពេលដែលព្រះបរមពុតិស័តបានទ្របសម្បត្តិបានឯច្រើនត្រឡប់ទៅ កាន់កោពិរិយនស័យវិញហ្នឹងបានយកត្របសម្បត្តិហ្នឹងចែកជាទីនចែកជាទីនហ្នឹងទៅប្រឹងប្រែងរក្សាសល់អីសពគ្រប់បែបយ៉ាងចឹងទៅពពុណិទាំងឡាយហ្នឹងក៏បានត្រឡប់មកកាន់ពិភពណិវិញចឹងទៅបានថ្លែងសិក្ដីកោតសរសើរចំពោះព្រះបរមបុរិស័ទណាថាជាបុគ្គលមិនលោកលុនមិនបន្ទុះសរាយចំពោះពពុណិរបស់ខ្លួនចឹងទៅ ទាំងត្រប់សម្បត្តិទាំងអស់នឹងបានតដាល់ដៃរបស់ព្រះបរមពុទ្ធេស្តនៅពេលដែលត្រប់សម្បត្តិនឹងបានមកដាល់ដៃព្រះបរមពុទ្ធេស្តព្រះបរមពុទ្ធេស្តបានធ្វើការថ្វាយទៀនណាថ្វាយទៀនចែកជាទៀនទៅរក្សាសាលប្រពုកមនុស្សទាំងឡាយឲ្យនាំគ្នាប្រឹងប្រែងរក្សាសាលធ្វើទៀនធ្វើអីហ្នឹងទៅកុំនាំគ្នាប្រាថ្នាច្រើនដូចជាពពុ ឈ្មោះទាំងឡាយដែលទៅជាមួយយើងអញ្ចឹងណាឈ្មោះទាំងឡាយដែលទៅជាមួយយើងហ្នឹងព្រោះការមិនសណ្ដោះណាការមិនសណ្ដោះនឹងចង់បានជ្រុលពេកទៅប្រឹងប្រែងជញ្ជូនទ្របសម្បត្តិហ្នឹងទីបំផុតទៅត្រូវអន្តរាយព្រោះនៅក្រោមដងហ្នឹងក្លាយនៀកដែលនៅប្រឹងជីកប្រឹងអីទៅជីកទៅប៉ះនៀកនៀកក டை កហើយព្រោះពឹសស្លាប់អស់ចឹងទៅក្រោយមកទៀតចឹងទៅបាន បពុណីឈ្មួញនឹងបានស្លាប់អំពីលោកនេះទៅតកើតក្នុងឋានសួគ៌ពពុះមនុស្សទាំងឡាយដែលបានស្ដាប់ការណែនាំរបស់ព្រះបរមពុរិស័តនឹងទៅក៏ទៅបានតកើតឋានសួគ៌គ្រប់គ្នាទាំងអស់ចឹងទៅនៅក្នុងពជាដាក់នឹងពេលដែលសរុបរឿងរាយនឹងមកក្នុងការណោះស្ដាច់នៀកនឹងឲ្យបានមកជាព្រះសရိបតឯនៃឈ្មួញរទេសដែលអត់លោកលុនបានមកជា ព្រះសមាសាសន៍ពុទ្ធបរមគ្រូយើងនេះឯងនៅក្នុងពជាដៈជារូបតេបាណេជាដកនឹងឯងគឺចង់អប់រំសម្រាប់ការដែរបុគ្គលដែលបាននៅត្រាប់សម្បត្តិបានអីហើយក៏កុំមាននៅសេចក្តីលោកលន់ហួសប្រមាណឲ្យចេះស្គាល់ប្រមាណក្នុងរបបដែលខ្លួនបានកណាយើងប្រាថ្នាច្រើនពេក ហ្វើទៅជាការទុកទៅជាជួបរឿងរ៉ាវអន្តរាយអីផ្សេងផ្សេងប៉ុន្តែបើសិនជាយើងដឹងប្រហែលក្នុងត្របសម្បត្តិហ្នឹងដូចជាពពកខ្មូនរទេសនៅនៅកោសាបដ្ឋីហ្នឹងយកតែលមមអ៊ីចឹងទៅវាអត់មានអន្តរាយអីទេប៉ុន្តែចាំពោះពពកខ្មូនរទេសដែលដឹកនាំដោយព្រះបរមបុរស័ក្តិនៅនៅនគរពីរីនស័យហ្នឹងព្រោះការចង់បានលោកលុនហោះពេកណាព្រោះ ត្រាប់សម្បត្តិបណ្ដងវាអត់គ្រប់ក្រាន់ប្រឹងជីប្រឹងអីទៅដល់ពភពនេះនេះនឹងកដៅកហើយកាកដៅកហើយនឹងព្រោះផ្សែងអញ្ចឹងទៅស្លាប់អស់ចិនទៅនៅសើតែព្រះបរមពុទ្ធឫស័តឲ្យនេះនឹងបានដឹកនាំត្រាប់សម្បត្តិនឹងមកថ្វាយព្រះបរមពុទ្ធឫស័តព្រះបរមពុទ្ធឫស័តបានត្រាប់សម្បត្តិច្រើននឹងក៏ពិតមែនប៉ុន្តែ มันលោកលនມັນអីទេយកមកចែកទៀនដល់ពួកស្មមយិចោអ្នកណាត្រូវការធ្វើទៀនដឹកនាំមនុស្សឲ្យរក្សាសាល់អីសក់គ្រប់បែបយ៉ាងស្លាប់ទៅត្រូវការឋានសួគ៌ទេវលោកអស់ចឹងទៅណាអាហ្នឹងខ្ញុំគណៈអាមាត្យភិបលើករឿងរាវនៅក្នុងបាជាដតនឹងប៉ុណ្ណឹងណាសូមញាតញោមពុតបរិស័ទបានស្ដាប់មិនទៅការຈັດជះថ្លានៅក្នុងបាជាដខ្ញុំគណៈអាមាត្យភិបសូមក្រាត់ភ័យបង្គំលាចម្រើនពើលី